តានៅក្នុងផ្លែស្រកានាមួយផ្លែមានបង្កប់នៅអ្វីខ្លះហេតុអ្វីបានជាគ្រូពេទ្យនិងអ្នកជំនាញអាហារូបត្ថម្ភជុំវិញពិភពលោកណែនាំឲ្យយើងញ៉ាំវាជាប្រចាំនិងចាត់ទុកវាជា superfood តោះយើងមកតាមដានទាំងអស់គ្នាក្នុងចំណោមផ្លែឈើធម្មជាតិស្រកានាគឺជាមរតកធម្មជាតិដ៏ប្លែកភ្នែកបំផុតមួយរូបរាងរបស់វាហាក់ដកស្រង់ចេញពីសុទ្ធនាក្នុងរឿងព្រេងឬជាវត្ថុមកពីពិភពផ្កាយឆ្ងាយប៉ុន្តែការពិតវាគឺជាឱសថទិព្វដែលផ្ដល់អត្ថប្រយោជន៍មហាសាលដល់មនុស្សជាតិរាប់ពាន់ឆ្នាំមកហើយដំណើរដើមទងនៃផ្លែឈើនេះចាប់ផ្ដើមចេញពីវាលខ្សាច់នៃប្រទេសមិចស៊ីកូនិងអាមេរិកកណ្ដាលក្នុងនាមជាអម្បូរដើមដំបងយ៉ាក់ស្រកានាឬភីថាយ៉ាគឺជាប្រភពថាមពលដ៏សំខាន់របស់អាណាចក្របុរាណម៉ាយ៉ានិងអាស្តេកតាំងពីមុនសម័យកាលប្រវត្តិសាស្ត្រមកម្ល៉េះនៅចុងសតវត្សទី19ពួកបារាំងបាននាំយកមហាក្សត្រនៃរាត្រីនេះមកកាន់តំបន់អាស៊ីពីផ្កាលម្អដ៏វិសេសវិសាលដែលរីកតែពេលយប់ក្នុងរាជវាំងនិងផ្ទះអភិជនវាក៏បានវិវត្តខ្លួនជាផ្លែឈើដ៏មានប្រជាប្រិយភាពបំផុតដោយសាររសជាតិដ៏ឈ្ងុយឆ្ងាញ់និងគុណសម្បត្តិពង្រឹងកម្លាំងយ៉ាងអស្ចារ្យឈ្មោះស្រកានាកើតចេញពីសម្បរដែលមានស្រកាពណ៌បៃតងងើបឡើងដោយសត្វនាគដែលតំណាងឲ្យអំណាចនិងសំណាងក្នុងវប្បធម៌អាស៊ីឈ្មោះនេះមិនត្រឹមតែតំណាងឲ្យរូបរាងប៉ុណ្ណោះទេប៉ុន្តែវាគឺជាសក្ខីភាពនៃមហិទ្ធិឫទ្ធិផ្នែកអាហារូបត្ថម្ភដែលបង្កប់នៅក្នុងសាច់ផ្លែដ៏ស្រស់ស្រាយមួយនេះឥឡូវនេះយើងនឹងទៅស្វែងយល់លម្អិតបែបវិទ្យាសាស្ត្រតែនៅក្នុងសាច់ផ្លែស្រកានាមួយផ្លែមានបង្កប់នៅអ្វីខ្លះហេតុអ្វីបានជាគ្រូពេទ្យនិងអ្នកជំនាញអាហារូបត្ថម្ភជុំវិញពិភពលោកចាត់ទុកវាជា superfood 1. ប្រឆាំងអុកស៊ីតកម្មស្រកានាមានសារធាតុម្យ៉ាងឈ្មោះថា beta-lens មានច្រើនបំផុតក្នុងសាច់ក្រហមសារធាតុនេះដើរតួដូចជាកងទ័ពការពាររាងកាយវាជួយប្រយុទ្ធប្រឆាំងនឹងរ៉ាឌីកាល់សេរីដែលជាភ្នាក់ងារបង្កឲ្យកោសិកាចាស់ជាងវ័យនិងបង្កជាជំងឺមហារីកសម្រាប់អ្នកដែលរស់នៅក្នុងបរិយាកាសដែលមានផ្សែងពុលបារីឬសារធាតុគីមីការទទួលទានស្រកានាប្រៀបដូចជាការបង្កើតខែលជីវសាស្ត្រការពារកោសិកាមិនឲ្យមានបម្រែបម្រួលហ្សែនដែលជាឫសគល់នៃជំងឺមហារីកនិងជួយឲ្យស្បែករក្សាភាពក្មេងខ្ចីបានយូរអង្វែង 2. ជាតិសរសៃមហាសាលតើអ្នកដឹងទេថារាងកាយមនុស្សត្រូវការជាតិសរសៃដើម្បីសម្អាតពោះវៀនស្រកានាសម្បូរទៅដោយជាតិសរសៃ fiber ទាំងពីរប្រភេទគឺជាតិសរសៃរលាយនិងជាតិសរសៃមិនរលាយជាតិសរសៃមិនរលាយដើរតួដូចជាអំបោសធម្មជាតិដែលបោសសម្អាតកាកសំណល់អាហារនិងជាតិពុលដែលជាប់នៅក្នុងជញ្ជាំងពោះវៀនធំការពារបញ្ហាដុះសាច់ពោះវៀននិងការទល់គំនួតរ៉ាំរ៉ៃជាតិសរសៃរលាយវិញវាមានសមត្ថភាពអស្ចារ្យក្នុងការបង្កើតជាស្រទាប់ហ្គែលនៅក្នុងក្រពះដើម្បីពន្យារការសូបយកជាតិស្ករនិងកាត់បន្ថយការសូបយកជាតិខ្លាញ់អាក្រក់ចូលក្នុងចរន្តឈាមវាគឺជាជំនួយការដ៏អស្ចារ្យបំផុតសម្រាប់អ្នកចង់សម្រកទម្ងន់និងអ្នកជំងឺទឹកនោមផ្អាន 3. ម៉ាញ៉េស្យូមសារធាតុរ៉ែសម្រាប់ខួរក្បាលនិងបេះដូងមនុស្សភាគច្រើនខ្វះជាតិម៉ាញ៉េស្យូមដោយមិនដឹងខ្លួនស្រកានាមានម៉ាញ៉េស្យូមខ្ពស់ជាងផ្លែឈើដទៃទៀតដល់ទៅ2 ដងម៉ាញ៉េស្យូមជួយឲ្យសរសៃឈាមរីកធំជួយឲ្យបេះដូងលាត់ទៀងទ្រាត់និងជួយឲ្យប្រព័ន្ធប្រសាទស្ងប់ស្ងាល់នេះជាមូលហេតុដែលការញ៉ាំស្រកានាធ្វើឲ្យអ្នកមានអារម្មណ៍ស្រស់ស្រាយនិងមិនសូវ stress 4. អថកំបាំងគ្រាប់ខ្មៅតូចៗ Omega bar fatty acidsក៏មិនលើរំលកគ្រាប់ខ្មៅតូចៗរាប់ពាន់គ្រាប់ដែលបង្កប់នៅក្នុងសាច់ផ្លែនោះឡើយគ្រាប់ទាំងនេះគឺជាគ្រាប់ពេជ្រខ្មៅនៃសុខភាពដែលសម្បូរទៅដោយ Omega bar និង Omega bar 9ដែលជួយលោកអ្នកដូចជាសុខភាពសរសៃឈាមអាស៊ីតខ្លាញ់ល្អទាំងនេះមានតួនាទីកាត់បន្ថយជាតិខ្លាញ់អាក្រក់ LDL និងទប់ស្កាត់ការកកខ្សិចក្នុងសរសៃឈាមបេះដូងសម្រាប់សុខភាពពីខាងក្នុងវាផ្ដល់នូវជាតិសំណើមយ៉ាងជ្រៅឫសដល់កោសិកាស្បែកធ្វើឲ្យស្បែកមានពន្លឺចិញ្ចឹមសក់និងក្រចកឲ្យរឹងមាំពីខាងក្នុងមកខាងក្រៅផ្នែកទី2អត្ថប្រយោជន៍ចំពោះសុខភាពនិងការព្យាបាលជំងឺនៅក្នុងផ្នែកដ៏សំខាន់នេះយើងនឹងជម្រាបជូនអំពីរបៀបដែលស្រកានាជួយព្យាបាលនិងការពារជំងឺរ៉ាំរ៉ៃផ្សេងៗ 1. អាវុធសម្ងាត់សម្រាប់អ្នកជំងឺទឹកនោមផែម Diabetes Managementនេះគឺជាចំណុចដ៏អស្ចារ្យបំផុតនិងជាក្តីសង្ឃឹមសម្រាប់អ្នកដែលកំពុងប្រយុទ្ធជាមួយជំងឺទឹកនោមផែមផ្លែស្រកានាមានជាតិស្ករពីធម្មជាតិដែលរាងកាយសូបយកយឺតវាជួយការពារស្ថានភាពជាតិស្ករឡើងឆេវឆាវក្រោយពេលញ៉ាំអាហារដែលជាគ្រោះថ្នាក់សម្រាប់អ្នកជំងឺទឹកនោមផែម
ការស្រាវជ្រាវដ៏គួរឲ្យភ្ញាក់ផ្អើលមួយនៅប្រទេសតៃវ៉ាន់បានរកឃើញថាសារធាតុប្រឆាំងអុកស៊ីតកម្មក្នុងស្រកានាមានសមត្ថភាពជួយដល់កោសិកាបេតាក្នុងទម្លុងកោសិកាទាំងនេះមានតួនាទីផលិតអាំងស៊ូលីននៅពេលកោសិកាទម្លុងរឹងមាំការផលិតអាំងស៊ូលីននឹងមានតុល្យភាពដែលជួយឲ្យរាងកាយគ្រប់គ្រងជាតិស្ករបានដោយខ្លួនឯងការស្រាវជ្រាវបង្ហាញថាអ្នកជំងឺទឹកនោមផាមប្រភេទទី2ដែលបញ្ចូលស្រកានាក្នុងរបបអាហារប្រចាំថ្ងៃក្នុងបរិមាណសមរម្យនិងសង្កេតឃើញថាកម្រិតជាតិស្ករក្នុងឈាមរបស់ពួកគេមានស្ថិរភាពល្អជាងមុនមិនងាយហក់ឡើងខ្ពស់ខ្លាំងដែលជួយកាត់បន្ថយការពឹងផ្អែកលើថ្នាំពេទ្យបានមួយកម្រិត 2. ការពង្រឹងខែលការពាររាងកាយនិងសុខភាពឆ្អឹង 2.1 ការពង្រឹងប្រព័ន្ធការពាររាងកាយ Immune System ក្នុងសម័យកាលដែលមានការរីករាលដាលនៃមេរោគនិងបាក់តេរីប្លែកៗស្រកានាគឺជាមេតបដ៏ខ្លាំងក្លាក្នុងខ្លួនរបស់អ្នកផ្លែស្រកានាមានផ្ទុកវីតាមីន C ច្រើនលើសលប់ដែលជួយជំរុញសកម្មភាពរបស់គ្រាប់ឈាមសសម្រាប់គ្រាប់ឈាមសដែលជាទុហ៊ានការពារព្រំដែននៃរាងកាយនោះវីតាមីន C និងសារធាតុ Flavonoid ពីស្រកានាគឺជាអាវុធទំនើបនិងខែលការពារដែលផ្ដល់ឲ្យទុហ៊ានទាំងនោះមានសមត្ថភាពកម្ចាត់សត្រូវបានយ៉ាងលឿននិងមានប្រសិទ្ធភាព 2.2 សុខភាពឆ្អឹងនិងសន្លាក់ Bone Health និង Joint Health មនុស្សភាគច្រើនគិតថាមានតែទឹកដោះគោទេដែលមានកាល់ស្យូមប៉ុន្តែស្រកានាក៏ជាប្រភពរ៉ែសំខាន់ផងដែរការរួមគ្នារវាងកាល់ស្យូម ហ្វូស្ហ្វ័រនិងម៉ាញ៉េស្យូមធ្វើឲ្យស្រកានាក្លាយទៅជាអាហារពង្រឹងឆ្អឹងដ៏ល្អសម្រាប់មនុស្សចាស់វាជួយការពារជំងឺពុកឆ្អឹង Osteoporosis និងកាត់បន្ថយការរលាកសន្លាក់ជើងការញ៉ាំជាប្រចាំជួយឲ្យការធ្វើមរណៈមានភាពរលូននិងកាត់បន្ថយការឈឺចាប់តាមសន្លាក់ដៃជើង 3. ការពារប្រព័ន្ធរំលាយអាហារនិងឫដួងបាតសម្រាប់អ្នកដែលមានបញ្ហាបត់ជើងធំពិបាកឬជំងឺឫដួងបាតស្រកានាគឺជាថ្នាំទិព្វពីធម្មជាតិដែលមិនមានផលប៉ះពាល់ជាតិសរសៃដ៏មហាសាលស្រកានាមានជាតិសរសៃទាំងប្រភេទរលាយនិងជាតិសរសៃមិនរលាយគ្រាប់តូចៗពណ៌ខ្មៅក្នុងសាច់ស្រកានាមានប្រសិទ្ធភាពដូចជាអំបោសដើម្បីបោសសម្អាតកាកសំណល់ក្នុងពោះវៀន Prebiotics វាផ្ដល់អាហារទៅដល់បាក់តេរីល្អក្នុងពោះវៀនជួយឲ្យប្រព័ន្ធរំលាយអាហារដំណើរការបានស្រួលការញ៉ាំស្រកានាមួយផ្លែរៀងរាល់ព្រឹកទន្ទឹមនឹងការផឹកទឹកឲ្យបានច្រើននឹងជួយឲ្យល្មុតទន់ធ្វើមូលនៈពោះវៀនស្រួលនិងកាត់បន្ថយការឈឺចាប់សម្រាប់អ្នកកោជំងឺឬដួងបាតយ៉ាងពូកែស័ក្តិសិទ្ធិ 4. ស្រកានាសម្រាប់សម្រស់យុវជននិងការសម្រក់ទម្ងន់ស្រកានាគឺជាគ្រឿងសម្អាងធម្មជាតិដែលផ្ដល់ផលពីខាងក្នុងមកខាងក្រៅ 4.1 ការពារភាពចាស់ Anti-agingសារធាតុប្រឆាំងអុកស៊ីតកម្មជួយប្រឆាំងនឹងរ៉ាឌីកាល់សេរីដែលជាមូលហេតុធ្វើឲ្យស្បែកជ្រីងជ្រួញវីតាមីន C ជួយបង្កើតកូឡាហ្សែនធ្វើឲ្យស្បែកតឹងនិនភ្លឺថ្លានិងបំបត្តិស្នាមអុចខ្មៅយកសាច់ស្រកានាកិនឲ្យម៉ត់លាយជាមួយទឹកខ្មុញឬយ៉ាអ៊ូរួចបិទលើមុខ15ទៅ20នាទីវានឹងជួយកាត់បន្ថយការរលាកស្បែកពីកម្ដៅថ្ងៃនិងធ្វើឲ្យស្បែកមុខទន់រលោងដូចស្បែកកូនក្មេង 4.2 ជំនួយការសម្រស់ទម្ងន់ដ៏ឆ្លាតវៃកាឡូរីទាបថាមពលខ្ពស់ស្រកានា100ក្រាមមានត្រឹមតែ60កាឡូរីប៉ុណ្ណោះជាតិសរសៃខ្ពស់ធ្វើឲ្យអ្នកមានអារម្មណ៍ថាឆ្អែតបានយូរកាត់បន្ថយការឃ្លានអាហារបដិបដាការញ៉ាំស្រកានាជំនួសបាយពេលល្ងាចឬជាអាហារសម្រានពេលរសៀលគឺជាវិធីសម្រក់ទម្ងន់ដែលមិនធ្វើឲ្យអ្នកអស់កម្លាំងនិងនៅតែរក្សាបាននូវសុខភាពល្អ 4.3 សុខភាពសក់ជាតិដែកនិងវីតាមីនក្នុងស្រកានាជួយជំរុញចរន្តឈាមទៅកាន់ស្បែកក្បាលធ្វើឲ្យឫសសក់រឹងមាំកាត់បន្ថយការដាច់រុះនិងជួយឲ្យសក់មានពន្លឺរលោងជាពិសេសសក់ដែលឆ្លងកាត់ការលាបពណ៌ច្រើន 5. បច្ចេកទេសជ្រើសរើសនិងការច្នៃប្រឌិតម្ហូបអាហារ 5.1 របៀបជ្រើសរើសផ្លែដែលផ្អែមឆ្ងាញ់បំផុត 1. ពិនិត្យសម្បកនិងពណ៌ The Visual Test ចូលស្វែងរកផ្លែដែលមានពណ៌ក្រហមដិតឬផ្កាឈូកក្រមៅស្មើគ្នាពីក្បាលដល់កន្ទុយប្រសិនបើអ្នកឃើញមានស្នាមអុចខ្មៅតូចៗច្រើនពេកវាអាចជាសញ្ញាថាផ្លែនោះជិតរលួយប៉ុន្តែប្រសិនបើសម្បកមានភាពរលោងនិងភ្លឺថ្លានោះគឺជាសញ្ញានៃផ្លែដែលមានជាតិទិតច្រើន 2. សង្កេតមើលស្រកាឬស្លាប The Wings Analysis ស្រកាពណ៌បៃតងស្រស់បញ្ជាក់ថាផ្លែឈើទើបនឹងបេះថ្មីបំផុតវាមានភាពស្រស់ប៉ុន្តែរសជាតិផ្អែមអាចនឹងមិនទាន់ដល់កម្រិតអតិបរមានៅឡើយស្រកាចាប់ផ្ដើមស្ងួតនិងប្រែទៅជាពណ៌ត្នោតនៅចុងស្លាបកុំអាល់បោះឆោលនេះគឺជាសញ្ញាសម្ងាត់បញ្ជាក់ថាជាតិស្ករនៅក្នុងផ្លែឈើបានកកកគុញពេញលេញហើយ fully ripened វាគឺជាពេលដែលស្រកានាផ្អែមឈ្ងុយមកផុត 3. ការស្ទាបនិងដង់ស៊ីតេ The touch and density ប្រើមេដៃសង្កត់តិចៗលើសម្បកបើវាមានសភាពយឺតៗដោយផ្លែបឺឬផ្លែស្វាយទុំនោះវាល្អបំផុតបើវារឹងដូចថ្ម
មានន័យថាមិនតាន់ទុំបើវាទុនជ្រាយខ្លាំងពេកមានន័យថាវាជិតរលួយហើយក្នុងចំណោមផ្លែដែលមានទំហំប៉ុនគ្នាចូលជ្រើសរើសផ្លែដែលធ្ងន់ជាងព្រោះវាផ្ទុកទៅដោយជាតិទឹកនិងសាច់ណែនល្អ4ពិនិត្យមើលទង the stem ទងដែលនៅជាប់នឹងដើមប្រសិនបើមានសភាពស្រក់មិនទន់រលួយគឺបញ្ជាក់ថាវានៅមានគុណភាពខ្ពស់ 5.2 មហាសាលនៃការច្នៃប្រឌិតម្ហូប culinary innovation លើកពីការញ៉ាំធម្មតាស្រកានាគឺជាតួឯកក្នុងផ្ទះបាយដែលអាចបត់បែនបានទាំងមុខម្ហូបបែបផែមបែបអាហារសម្រន់និងសូម្បីតែអាហារចម្អិនជាឈុតកម្រិតទី1 Dragon Fruit Smoothie Bowl អាហារពេលព្រឹកថាមពលវិធីធ្វើយកសាច់ស្រកានាក្រហមទៅក្លាសេឲ្យកករួចយកមកកិនជាមួយផ្លែចេកទុំនិងយ៉ាអ៊ូធម្មជាតិ plain yogurt អ្នកនឹងទទួលបានការ៉េមធម្មជាតិដែលមិនមានជាតិស្ករអាក្រក់ការតុបតែងបន្ថែមគ្រាប់ធញ្ញជាតិ granola គ្រាប់ឈៀដែលសម្បូរ omega 3 និងផ្លែឈើស្រស់ៗពីលើនេះគឺជាអាហារដែលជួយឲ្យខួរក្បាលស្រឡះនិងមានថាមពលពេញមួយព្រឹកកម្រិតទី2សាឡាត់ស្រកានាបែបអាស៊ី fusion salad ស្រកានាមានរសជាតិផ្អែមស្រាលដែលអាចទៅចោះសម្រុងគ្នាយ៉ាងអស្ចារ្យជាមួយគ្រឿងសមុទ្ររូបមន្តហាន់ស្រកានាជាដុំបូនជ្រុងតូចៗលាយជាមួយបង្កងស្រស់ខ្ទឹមសបុកម្ទេសនិងទឹកត្រីផ្អែមបន្ថែមជីនាងវ៉ាន់និងសណ្តែកដីលីងភាពត្រជាក់ស្រស់នៃស្រកានានឹងជួយកាត់បន្ថយភាពហឹរនិងបង្កើនរសជាតិបង្កងឲ្យកាន់តែឆ្ងាញ់ប្លែកមាត់កម្រិតទី3ការប្រើប្រាស់ជាពណ៌ធម្មជាតិ natural food coloring សាច់ស្រកានាក្រហមមានសារធាតុ beta cyanine ដែលផ្ដល់ពណ៌ផ្កាឈូកដិតយ៉ាងស្អាតអ្នកអាចយកវាទៅធ្វើជាពណ៌សម្រាប់បាយ pink rice នំប៉័ងឬធ្វើជាពណ៌លាបមុខនំខេកវាមានសុវត្ថិភាព 100% និងផ្ដល់អត្ថប្រយោជន៍ដល់សុខភាពលើសពីពណ៌គីមីកម្រិតទី4ស្រាស្រកានានិងភេសជ្ជៈសម្រាប់កាយ elixirs ស្រាត្រាំការយកស្រកានាទៅត្រាំជាមួយស្រាសមរយៈពេល6ដល់9ខែនឹងបង្កើតបានទៅជាស្រាដែលមានពណ៌ក្រហមឆ្អែតរសជាតិផ្អែមស្រាលជួយសម្រួលដល់ចរន្តជួមរត់លត់និងធ្វើឲ្យគេងលក់ស្បើមសម្រាប់មនុស្សចាស់ mocktail កិនស្រកានាលាយជាមួយទឹកក្រូចឆ្មានិងស្លឹកជីអង្កាមបន្ថែមទឹកសូដាវាគឺជាភេសជ្ជៈបណ្ដៅកម្ដៅនៅរាងកាយយ៉ាងពូស័ក្តិសិទ្ធិនៅរដូវក្ដៅកន្លឹះរកទុកប្រសិនបើមិនទាន់ញ៉ាំភ្លាមទេចូលទុកវាក្នុងទូទឹកកកក្នុងថង់ផ្លាស្ទិកដែលមានចោះប្រហោងខ្យល់វានឹងរក្សាភាពស្រស់បានដល់ទៅ2សប្ដាហ៍ប្រសិនបើចិត្តហើយគួរញ៉ាំឲ្យអស់ក្នុងរង្វង់24ទៅ48ម៉ោងដើម្បីទទួលបានវីតាមីនពេញលេញជាចុងក្រោយស្រកានាមិនមែនគ្រាន់តែជាផ្លែឈើសម្រាប់ញ៉ាំលាងមាត់ទេប៉ុន្តែវាគឺជាកញ្ចប់សុខភាពដែលធម្មជាតិបានផ្ដល់មកឲ្យយើងមិនថាយ៉ាងជាក្មេងចាស់បុរសឬស្ត្រីទេការញ៉ាំស្រកានាជាប្រចាំនឹងជួយឲ្យជីវភាពរបស់អ្នកមានគុណភាពកាន់តែប្រសើរឡើងទោះជាយ៉ាងណាអ្វីៗក៏ត្រូវតែមានកម្រិតដែរការញ៉ាំច្រើនហួសប្រមាណអាចបណ្ដាលឲ្យមានអាការៈរារតិចតួចដល់អ្នកដែលមានក្រពះខ្សោយចូលញ៉ាំក្នុងបរិមាណសមល្មមនិងចម្រោះជាមួយអាហារដទៃទៀតសូមអរគុណដែលបានតាមដានវីដេអូនេះដល់ចប់សង្ឃឹមថាចំណេះដឹងទាំងនេះនឹងជួយឲ្យអ្នកនិងក្រុមគ្រួសារមានសុខភាពល្អនិងសម្រស់ក្មេងខ្ចីជារៀងរហូតបើអ្នកពេញចិត្តវីដេអូនេះកុំភ្លេចចុច like share និង subscribe ដើម្បីទទួលបានចំណេះដឹងសុខភាពថ្មីៗទៀតសូមអរគុណនិងជម្រាបលា